ស្វាគមន៍ល <Kind of Ô. ENNIS> ោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមៀនកលាជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube <unique> ប្រដាល់ KH ក៏ដូចជា Facebook Page Standard គុណខ្មែរនៅថ្ងៃនេះប្រដាល់ KH មានជាព័រមៀនបានល្អមែនទែនប្រិយមិត្តហាថ្មី តាក់តងទៅនឹងវិស័យកិលាប្រដាល់នៅព្រះរាជាណាចក្រកម្ពុជាមានទាំងប្រដាល់សកលនិងប្រដាល់គុណខ្មែរបើពេញចិត្តក្នុងការផលិតជាវីដេអូសូមគុំផ្លិតចុច Like ជាវឬក៏ Subscribe នៅ Channel YouTube ប្រដាល់ KH ម្នាក់មួយផងអត្រានេះក៏មកខាតពេលចូលទៅទស្សនានិងស្តាប់តាក់តងទៅនឹងព័ត៌មានកិលាប្រដាល់សកលវិញម្ដងអែមណាស់ប្រដាល់សកលដាក់ឲ្យមានការដណ្ដើមប្រាក់3លានបានថែមទៀត សហព័ន្ធកីឡាប្រដាល់សកលកម្ពុជាទើបតែបង្កើតកម្មវិធីប្រគួតបំណោះឥឡូវសប្តាហ៍នេះរដ្ឋតែពិសេសដាក់ឲ្យកីឡាករជើងខ្លាំង4រូបប្រកួតសនសំបន្ទុកដណ្ដើមប្រាក់3លានរៀលបាទប្រិយមិត្តចាប់ដើមកើយណាប្រដាល់សកលយើងដាល់ទៅមុខហើយលោកប៊ុយសុភ័ណ្ឌអគ្គលេខាធិការសហព័ន្ធបានឲ្យដឹងថាចាប់ពីសប្តាហ៍នេះទៅសហព័ន្ធចាប់ផ្ដើមឲ្យកីឡាករ4រូបប្រកួតសនសំបន្ទុក បានបៃតងជើងក្លាំង២រូបទៅផ្ដាច់ព្រាត់ដណ្ដើមប្រាក់៣លានរៀលប َيْ កភិប៤រូបដែលចូលរួមនេះគឺម្នាក់ម្នាក់ត្រូវប្រគល់អវលជុំចំនួន៣ប្រគល់បន្ទាប់បាទអ្នកលេខ1លេខ2បានឡើងទៅវគ្គបាទផ្ដាច់ព្រាត់ដណ្ដើមប្រាក់៣លានរៀលតែម្ដងអគ្គលេខាធិការខាងលើនេះបន្ថែមទៀតថាការរៀបចំការប្រគល់ទម្រង់បែបនេះគឺចង់ឲ្យប َيْ កភិបចូលរួមប្រគល់ច្រើនដង ដើម្បីជៀសការដកស្រង់ប័ណ្ណពិសោធន៍ថ្មីថ្មីពីដៃគូផ្សេងផ្សេងគ្នាគូរំលឹកផងដែរថាបែកភាព4រូបបាទត្រូវប្រកួតសំសំបន្ទុកនេះដំដើមប្រាក់3លៀនរៀល3លៀនរៀលនេះរួមមានទូជដេវីតម៉នប្រមាញ V សម្ភោះស ائد សរិទ្ធលេងលើប្រភេទតំនឹង63.5គីឡូក្រាមសប្ដាទី1នេះគឺម៉នប្រមាញប៉ាស់ V សម្ភោះទូជដេវីត ត្រូវប៉ះនៅไซต์សរិទ្ធបាទឃើញនេះប្រិមត្តឥឡូវនេះគឺឃើញថាល្អហើយប្រិមត្តយើងដើរទៅមុខហើយសំខាន់គឺត្រូវតែមានសង្វានប្រគួតបើអត់មានសង្វានប្រគួតតើឲ្យរួចទេប្រិមត្តអានេះខ្ញុំនិយាយការពិតហ្មងហើយយើងក៏សង្ឃឹមថាទៅទៀតទៅយើងនឹងមានស៊ុបស្តារប្រចាំប្រទេសផ្នែកបដាល់សកលអាជីពនៅប្រិមត្តអហើយដែរសំខាន់ឥឡូវនេះចាប់ប្រាំដាក់លុយហ៎បាទ៣លៀនក៏បាន២លៀនក៏បានដែរសំខាន់អាចតែដាក់មានការប្រគួតដកស្រោមបច្ចេកទេសស្ិន សំខាន់បំផុតអាបញ្ហានឹងងប្រិយមិត្តបាទបើយើងបានត្រឹមតា tries ស្បី fuck hard ឲ្យបានឡាយប្រគួតបាទខ្ញុំគិតថាទៅមិនរួចទេបដាលគេឲ្យគិតថាទៅមិនរួចតែម្ដងបាទអញ្ចឹងប្រិយមិត្តបងប្អូនគ្នាបាទចូលរូមខមមិនបាទឲ្យលើកទឹកចិត្តដល់សហព័ន្ធកីឡាបដាល់សកលកម្ពុជាបាទម្នាក់មួយផងឥឡូវនេះយើងងាកទៅមើលពីការដង្ដោបាទដោះដោវិញម្ដងបាទដោះដោណាបាទ ដੋគូប្រកួតសង្វៀន CNC ខឹមបូរ៉ាមានបញ្ហាសុខភាពมันអាចប្រកួតបានដូចនេះមានការដោះដូរដូចខាងក្រោមថលមក្រាត្រូវប៉ះខុនបូឡាប្រកួតថ្ងៃសៅម៉ោង6ល្ងាចសោមវិឆ័យត្រូវប៉ះនឹងអេលីតភក្តីប្រកួតថ្ងៃអាទិត្យម៉ោង11ថ្ងៃត្រង់និងកីឡាកររិនសរតត្រូវប៉ះនឹងអេវីរៈខាំឈិតភូថង ប្រកួតនៅថ្ងៃអាទិត្យម៉ោង11ថ្ងៃត្រង់បាទអញ្ចឹងតាមកាបិតទៅគូគឺមានការផ្លាស់ប្ដូរបាទការផ្លាស់ប្ដូរហ្នឹងតាមកាបិតទៅខឹមបារាត្រូវប៉ះនឹងកីឡាករបាទអឺមើលមេខីឬក៏អេវរៈខាំជីតរិនសរតត្រូវប៉ះជាមួយនឹងកីឡាករអេលីភ្រៈក្ដីបាទហ្នឹងបើតាមកម្មវិធីណ่าទទួលបានឯចំណែកឯបាទកីឡាករបាទសោមវិឆ័យត្រូវប៉ះនឹងធុលមករា តោះឥឡូវនេះគឺមានការដោះដូរប្រិមត្តបាទដោះដូរដោយសារតែមានបញ្ហាសុខភាពគឺកីឡាករខឹមរ៉ានឹងឯណាមួយផ្នែករបស់គាត់បើមើលណាវ៉ៃនៅថា উন ដូចជាមិនតន់ធូរប្រហែលទេបាទអានឹងខឹមបូរ៉ាបាទខឹមរ៉ាប៉ះជាមួយនឹងអេលីតសំផរឬក៏វីសំផរនឹងអូអែមហូសប្រិមត្តអូយបាទណ៎វីសំផរធ្វើបានល្អណាស់អានឹងនិយាយការពិតមកបាទនិយាយការពិតអញ្ចឹងបងប្អូនចូលរួមខមមិន បាទលើកទឹកចិត្តដល់កីឡាករកម្ពុជាយើងផងបាទធ្វើឆ្លបតាដូគូរៀងបាទរងែរងាយបន្តិចសប្តាហ៍នេះក៏ប្រតែនៅតែបាទទទួលបានការគ្រប់គ្រងអត់ដដែលហើយក៏សូមប្រិយមិត្តចូលក្នុងគ្រប់គ្រងនៅសង្វៀន CFC សប្តាហ៍នេះសព្វសងតៃជាគូល្អល្អមើលតែម្ដងបាទល្អល្អមើលតែម្ដងសប្តាហ៍នេះបាទចំណាយអាម៉ាសាជើងទៀតប្រិយមិត្តបាទតេកតងតឹងកីឡាករកម្ពុជាបាទដល់ហើយប្រិយមិត្តអើយបាទដល់ហើយណា ស Re for ្អែកនេះបាទអាខ្មែរយើងអុកវិចិត្តវីសកលអាជីពនៅស្រុកអាសៀមជួយគ្រប់គ្រងផងបាទចាប់ផ្ដើមពីម៉ោង2រសៀលក្នុងកម្មវិធី W boxing បាទ WB boxing បាទហេបាទទៅជា WB ចង់ផុកវិញបាទ boxing បាទ WP boxing ឃើញថាកីឡាករកម្ពុជានេះបើមើលពីប្រវត្តិបាទធ្លាប់វាយនៅប្រទេសថៃច្រើនដងដែរហើយប្រិយមិត្តបាទផ្នែកសកលបាទគាត់ធ្វើបានល្អណា បាក់ក៏ធ្វើបានល្អតែមិនសមណាមកអត់អត់អត់ឃើញឈ្មោះមកវាយនៅស្រុកខ្មែរសោះបាទហ្នឹងនិយាយការប៉ັດណាឆ្លត់ឈ្នះកីឡាករថៃណាអុកវិចិត្របាទនៅខាងប្រទេសថៃគេដាក់ឈ្មោះថាអឺវិចិត្របាទវិចិត្រអុកបាទនៅយើងគេអានថាវិចិត្របាទអុកវិចិត្រហើយអ្វីដែលសំខាន់កីឡាករថៃបាទសេកសាននេះវាយីមើលស្រាលកីឡាករកម្ពុជាពេកមានអី ប uh, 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 ាទមួយដៃអុកគូតខ្ពោកកីឡាករកម្ពុជាអុកអុកវិចិននេះអានឹងប្រកួតម្ដងទៀតនៅថ្ងៃទី2ស្អែកបាទនេះជាមួយនឹងកីឡាករថៃថាត់ដាក់ណៃចាប់ពីម៉ោង2រហ serial តទៅនៅសង្វៀនបាទអប៉ោះអឺវើឈ្វាញ់បាទវើភ្វាញ់អឺលក្ខណៈសកលអាជីពវាយ6ទឹកនៅប្រិមត្តអវាយតែ6ទឹកទេតែវាយលក្ខណៈអាជីពប្រិមត្តបាទសកលអាជីពហើយ6ទឹក បាទបើសិនជាសកលធម្មតាវាយដូចជាតែ3ទឹកទេបាទ3ទឹកអីទេបាទតែនេះគឺសកលลําดับអាជីពវាយ6ទឹកអញ្ចឹងបងប្អូនចូលរួមខមមិនលើកទឹកចិត្តដល់កីឡាករកម្ពុជាយើងផងបាទអុកវិចិត្រធ្លាប់វាយនៅប្រទេសថៃបាទឈ្នះកីឡាករថៃដោយផ្ដួលកីឡាករថៃហូហែដែរក៏ប៉ុន្តែយើងដូចជារំលងវិស័យកីឡាប្រដាល់បាទសកលអញ្ចឹងយើងចាប់អារម្មណ៍តែកីឡាករដែលចេញទៅវាយលក្ខណៈបាទគុណខ្មែរក៏ដូចជាមួយថៃលើតវាយអីទេ ក៏បន្តែតាមក៏ប្រទៅយើងមានបាទកីឡាករល្អផ្នែកប្រដាល់បាទសកលណាអោះចាញឹមថ្ងៃស្អែកបងប្អូនបាទរងចាំទស្សនាទាំងអស់គ្នាម្ងា2រ៉េស៊ីលព្រឹកមិញកំភ្លិចចូលរួមខមមិនលើកទឹកចិត្តដល់អុកវិចិត្រផងវាយតំណាងឲ្យកម្ពុជាណាមិនមែនវាយតំណាងឲ្យប្រទេសណាផ្សេងទេគាត់នៅតែដាក់ជាថាកីឡាករអុកវិចិត្របាទកម្ពុជាអុកវិចិត្រកម្ពុជាដរ៉ែល ហើយណាមួយប្រិយមិត្តទាំងអស់គ្នាយើងដឹងស្រាប់ហើយថាកីឡាករកម្ពុជាមករយៈពេលចុងក្រោយអត់សូវបានចេញវាយក្រៅស្រុកទេអញ្ចឹងពេលដែលមានកីឡាករកម្ពុជាចេញវាយក្រៅស្រុកម្ដងម្ដងនិយាយវាថាអ្នកគ្រប់តរវិញបាទអអសบายចិត្តហ្មងបាទសบายចិត្តចង់ឲ្យកីឡាករចេញទៅវាយឆាប់ឆាប់ណាស់ចង់ឃើញកីឡាករនឹងឡើងប្រកួតណាស់ឃើញថាប្រទេសកម្ពុជាយើងគឺគ្រប់តរខ្លាំងបាទគ្រប់តរខ្លាំងក៏ប៉ុន្តែអ្វីដែលសំខាន់គឺថាយើងទាំងអស់គ្នាទេបាទដែល អាចគេបានថារងចាំមើលតាកម្មវិធីក្នុងស្រុកកម្មវិធីធ្វើលក្ខណៈលំដាប់អីហ្នឹងបាទគឺអត់ឃើញសោះបាទគឺអត់ឃើញសោះអញ្ចឹងតែអតតងតឹងបាព័រមៀនប្រិមត្តក៏មានប៉ុណ្ណាដែរបាលើកទៅបាលើកលោទៅខុសដោយប្រការណាមួយនោះក៏សំខាន់តែភ័យទៅជាចំក្រោយបាទแอดมินស្តង់ដាសូមជម្រាបលា